បើយើងក៏លេខទៅមើលខាងខេត្តសៀមរាបវិញម្ដងចាសិជនសៀមរាបក៏រៀបចំព្រះរាជពិធីបុណ្យអុំទូកអអំបុកបណ្ដាតប្រទីបនិងសំពះព្រះខែដែររយៈពេល4ថ្ងៃអមជាមួយនឹងព្រឹត្តិការណ៍សំខាន់ៗមួយចំនួនដើម្បីផ្ដល់ការកាយកំសាន្តជូនដល់ពលរដ្ឋក៏ដូចជាភ្ញៀវទេសចរអន្តរជាតិនៅថ្ងៃទី1បើយើងទៅតាមរបាយការណ៍ពីរដ្ឋបាលខេត្តបានបញ្ជាក់ថាភ្ញៀវទេសចរជាតិអន្តរជាតិបានទៅទស្សនាថ្ងៃទី1គឺមានចំនួនជាង 87,000 នាក់ចំពោះការរៀបចំពិធីនេះធ្វើឡើងនៅតាមដងស្ទឹងសៀមរាបក្រុងសៀមរាបនៅថ្ងៃ14ខែវិច្ឆិកា2024យោងតាមរបាយការណ៍របស់មន្ត្រីទេសចរខេត្តសៀមរាបបានបង្ហាញថាលំហូរដែលភ្ញៀវទេសចរមានការកើនឡើងប្រមាណជា 8.16% បើធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2023មានចំនួន 85,550 នាក់ភ្ញៀវទេសចរជាង 80,000 នាក់នេះមានអ្នកទេសចរបរទេសមានចំនួន 4,119 នាក់មានការកើនឡើង 16.03% បើប្រៀបធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2023មានចំនួន 3,550 នាក់របាយការណ៍បានបន្តថាដល់អ្នកទេសចរជាតិនិងបងប្អូនពលរដ្ឋនៅខេត្តសៀមរាបមានចំនួនប្រមាណ 83,000 នាក់មានការកើនឡើងប្រមាណជា 7.79% បើធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2023មានចំនួន 77,000 នាក់អ្នកទេសចរជាតិនិងអន្តរជាតិដែលបានទៅទស្សនានៅក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកពួកគាត់បានសម្ដែងនូវអារម្មណ៍រីករាយយ៉ាងខ្លាំងព្រោះព្រះរាជពិធីនេះបានផ្ដល់នូវអត្ថប្រយោជន៍យ៉ាងច្រើនដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានតាមរយៈការលក់ម្ហូបអាហារការស្នាក់នៅជាដើមពិធីនេះក៏បានផ្សព្វផ្សាយពីវប្បធម៌ជាតិខ្មែរឲ្យភ្ញៀវទេសចរអន្តរជាតិបានស្គាល់កាន់តែច្រើនការរៀបចំព្រះរាជពិធីបានបង្កើតនូវភាពទាក់ទាញថ្មីថែមទៀតដល់ភ្ញៀវទេសចរជាតិអន្តរជាតិឲ្យមកទស្សនាខេត្តសៀមរាបកាន់តែច្រើនឡើងក្នុងតំបន់ទេសចរខេត្តសៀមរាបជាមួយគ្នានេះភ្ញៀវទេសចរបានកោតសរសើរដល់ការការពារសណ្ដាប់ធ្នាប់មានរបៀបរៀបរយល្អព្រមទាំងមានបរិស្ថានអនាម័យស្អាតជាពិសេសមានការអភិវឌ្ឍនៅសោភ័ណភាពស្អាតផងដែរ I am very happy to be here and to see Water Royal Water Festival. It's a very beautiful festival. I am French. I live in Siem Reap now, but I am French.And every year I come to see a water festival because it's a big fest and very happy and very impressive. And since 10 years now, I teach French as volunteer. 10 years. 10 times. Yes, 10 times. Yes. Only on COVID because no water festival for everybody in my country come in Cambodia. It's a very beautiful country.Cambodian people are very kind and always smiling. It's I like Cambodia. Come in Cambodia, please. Oh, สบายอ่ะ Hot តែสบายតែសារមនុស្សមកច្រើនបាទហើយយើងឃើញអញ្ចឹងយើងមានអារម្មណ៍ថាវាទេសចររបស់យើងវាដំណើរការឡើងវិញអញ្ចឹងវិបរដ្ឋក៏មានចំណូលបានល្អជាងមុនដែរបាទសន្សំឃើញប៉ូលីសឃើញកងរាជអាវុធហត្ថអីគឺនគរបាលហ្នឹងគាត់ចុះការពារវិបរដ្ឋឲ្យខ្ញុំពេលខ្ញុំជិះមកសួរតុកតុកថាមានចៅមានលុយទេអត់មានទេចឹងសុខភាពល្អនៅខេត្តសៀមរាបបាទល្អបាទពូមានតែសម្អាតច្រើនហើយយើងគិតថាពេលកំពុងតែរៀបចំកម្មវិធីចឹងវាតែតែមានរីបាយខ្លះហើយចឹងណាចឹងវាដូចជាមិនមានអីជាមើលទៅវាអត់ល្អដល់បរិស្ថានទេបាទព្រះរាជពិធីបុណ្យអុំទូកបណ្ដាតប្រទីបនិងសំពះព្រះខែឆ្នាំ2024ខេត្តសៀមរាបត្រូវបានប្រកាសបើកជាផ្លូវការកាលពីថ្ងៃទី14វិច្ឆិកា2024
អាចារ្យរំប្រាក់សុភ័ណ្ឌអភិបាលខេត្តសៀមរាបបានថ្លែងថាពិធីបុណ្យអុំទូកគឺជាព្រឹត្តិការណ៍វប្បធម៌ប្រវត្តិសាស្ត្រដ៏ធំមួយក្នុងចំណោមព្រឹត្តិការណ៍វប្បធម៌ជាតិជាច្រើនទៀតដែលបុព្វបុរសខ្មែរបានបង្កើតឡើងជាច្រើនសតវត្សរ៍មកហើយដើម្បីរួមចំណែកក្នុងការថែរក្សាវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីជាតិរដ្ឋបាលខេត្តសៀមរាបតែងតែប្រារព្ធពិធីបុណ្យអុំទូកបណ្ដាលប្រទីបនិងសំពះព្រះខែអកអំបុកជារៀងរាល់ឆ្នាំព្រឹត្តិការណ៍នេះក៏បានរៀបចំក្រុមប្រណាំងទូកមានសរុបចំនួន37ទូកនិងប្រទីបបំភ្លឺលម្អនៅពេលរាត្រីចំនួន15ប្រទីបដែលបាននឹងកំពុងញ៉ាងឲ្យពិធីបុណ្យអុំទូកបណ្ដាលប្រទីបនិងអកអំបុកសំពះព្រះខែឆ្នាំ2024នេះប្រព្រឹត្តទៅដោយរលូនល្អប្រសើរតាមការគ្រោងទុកព្រមទាំងមានការសាទរនៃការចូលរួមពីប្រជាពលរដ្ឋភ្ញៀវទេសចរជាតិអន្តរជាតិយ៉ាងច្រើននៅតាមបណ្ដោយដងស្ទឹងសៀមរាប